ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺឆាសៀងជាមួយសាច់ជ្រូក3ជាន់ចាគ្រឿងផ្សំមានដូចជាសៀងសាច់ជ្រូក3ជាន់ខ្ទឹមសប្រេងឆាប៊ីចេងប្រេងខ្យងស្ករសនិងទឹកត្រីចំណែកនេះគឺជាបន្លែលក់ចាមានប្រសក់ការ៉ុតស្ពៃក្តោបសណ្តែកគួរនិងពពាយចាអញ្ចឹងយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាចាអក្សរនេះនឹងខ្ញុំសូមច្រាំសនេះយើងច្រាំមកអត់មកចានេះគឺជាសាច់ជ្រូក3ជាន់ណាបងប្អូននាងខ្ញុំយកស្បែកចេញណាបងប្អូនចាចាយើងហាន់វាល្អិតៗដើម្បីយកទៅចិញ្ច្រាំណាបងប្អូនចាយើងហាន់វាល្អិតចឹងទៅដើម្បីងាយស្រួលក្នុងការច្រាំតើបងប្អូនឥឡូវយើងចាប់ផ្ដើមច្រាំសាច់ជ្រូកហ្នឹងបងប្អូនចាំបងប្អូនឥឡូវសាច់ជ្រូកយើងបានច្រាំណាឥឡូវមកអស់ហើយណាបងប្អូនចាឥឡូវសាច់ជ្រូកយើងបានច្រាំហ្នឹងបានមកអស់ហើយចាបងប្អូនអញ្ចឹងយើងចាប់ផ្ដើមដាក់ខ្ទះមកចារួចហើយយើងដាក់ប្រេងឆាបងប្អូនចាយើងដាក់ប្រេងយើងឲ្យក្តៅតិចមកចាចាំឲ្យប្រេងយើងក្តៅយើងត្រូវការរំលីងខ្ទឹមសបងប្អូនចាឥឡូវប្រេងយើងក្តៅហើយនាងខ្ញុំសូមលីងខ្ទឹមសបងប្អូនចាយើងចាក់ខ្ទឹមសរំលីងមកចាគឺយើងលីងខ្ទឹមសយើងឲ្យឡើងក្រហមហើយឈ្ងុយណាបងប្អូនចាបងប្អូនឥឡូវខ្ទឹមសដែលយើងបានរំលីងហ្នឹងរៀងឡើងឈ្ងុយហើយក្រហមហើយនាងខ្ញុំចាប់ផ្ដើមចាក់សាច់ចូលដើម្បីរំលីងជាមួយខ្ទឹមសបងប្អូនចាយើងលីងសាច់យើងនឹងជាមួយខ្ទឹមសហើយរៀងឆ្អិនតិចមកបងប្អូនចាចាបងប្អូននេះសាច់យើងបានឆ្អិនល្មមហើយអញ្ចឹងយើងចាប់ផ្ដើមចាក់សៀងចូលបងប្អូនចាយើងចាក់សៀងចូលទៅដើម្បីឆាជាមួយសាច់យើងហ្នឹងចា ចា
ល់ឲ្យសៀងយើងហ្នឹងចូលសពជាមួយនឹងសាច់ជ្រូកមកចាយើងទុកសៀងយើងនឹងសាច់នេះឲ្យឆ្អិនល្អតិចមកចាំយើងចាប់ផ្ដើមបង់គ្រឿងបងប្អូនចាបងប្អូនឥឡូវសៀងនឹងសាច់យើងបានឆ្អិនល្អតិចហើយចាបងប្អូនឥឡូវសៀងនឹងសាច់យើងបានឆ្អិនល្អហើយអញ្ចឹងនាងខ្ញុំចាប់ផ្ដើមផ្សំគ្រឿងណាបងប្អូនចាចំពោះសៀងនាងខ្ញុំប្រើសៀងផ្អែមណាបងប្អូនអញ្ចឹងខ្ញុំប្រើស្ករតែកន្លះស្លាបបងប្អូនណាចាស្ករកន្លះស្លាបប៊ីចេងកន្លះស្លាបកាហ្វេប្រេងខ្យង1ស្លាបបាយទឹកត្រីនេះខ្ញុំប្រើកន្លះស្លាបបាយចាrồiយើងកូរច្របល់គ្រឿងយើងជាមួយសៀងហ្នឹងឲ្យបានចូលជាតិគ្នាល្អមកចាបងប្អូនបន្ទាប់ពីគ្រឿងដែលយើងបានផ្សំហើយហ្នឹងឥឡូវយើងឆាកូរច្របល់ឲ្យវាបញ្ចូលគ្នាមកចាអញ្ចឹងសៀងយើងនេះវាស្ងួតណាចាអញ្ចឹងយើងសុំថែមទឹកក្នុងសៀងតិចបងប្អូនណាដើម្បីរងាស់ឲ្យវាចូលជាតិណាចាយើងរងាស់សៀងយើងនឹងឲ្យចូលជាតិជាមួយនឹងគ្រឿងណាបងប្អូនចាសៀងយើងគោកពេកអញ្ចឹងទៅយើងដាក់ទឹកហ្នឹងដើម្បីរងាស់ណាបងប្អូនរងាស់ឲ្យសៀងហ្នឹងវាចូលជាតិជាមួយគ្រឿងយើងហ្នឹងរួចហើយគ្រាប់សៀងយើងហ្នឹងវាផុយល្អបងប្អូនចាឥឡូវយើងរងាស់ទុកឲ្យរីងទឹកតិចទៅដើម្បីឲ្យសៀងយើងហ្នឹងវាចូលជាតិជាមួយគ្រឿងណាបងប្អូនចាបងប្អូននេះសៀងយើងបងប្អូនយើងរងាស់ឲ្យវារីងទឹកអញ្ចឹងប៉ុណ្ណឹងទៅអញ្ចឹងសៀងយើងហើយនឹងសាច់ហ្នឹងវាចូលគ្រឿងបានល្អបងប្អូនចាបងប្អូនឥឡូវខ្ញុំសុំភ្លក់បន្តិចទេបងប្អូនចាចាល្មមឲ្យបងប្អូនណាបើបងប្អូនចូលចិត្តសាបប្រៃផ្អែមអីបងប្អូនថែមគ្រឿងតាមការចូលចិត្តណាបងប្អូនចាចំពោះនាងខ្ញុំប៉ុណ្ណឹងល្មមហើយចាឆាសៀងជាមួយសាច់ជ្រូក3ជាន់រួចរាល់ហើយបងប្អូនណា